នៅថ្ងៃទី28ខែមិនិលឆ្នាំ2024បុគ្គលិកកោបាលច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតបានទទួលស្វាគមន៍ក្បួនដង្ហែពានរង្វាន់ចៃលិភីក្រសួងមហាផ្ទៃឆ្នាំ2024ដឹកនាំដោយលោកវិរៈសនីឯកចំភិរមអនុប្រធានក្លឹបបាល់ទាត់អន្តរប្រវេសមានជ័យនិងលោកវិរៈសនីតសាយពិសិដ្ឋគ្រូបង្វឹកកីឡាបាល់ទាត់ក្លឹបអន្តរប្រវេសមានជ័យដែលបានដង្ហែពានរង្វាន់ចៃលិភីមកប្រកុលជូនលោកឧត្តមសនីត្រៃអ៊ីចម្រើននៃបុគ្គលិកកោបាលច្រកទ្វារព្រំដែន អន្តរជាតិប៉ោយប៉ែតដើម្បីចិច្ចកិច្ចចូលរួមអបអរសាទរ ក្នុងការប្រកួតប្រជែងនេះផងដែរលោកឧត្តមសណីត្រីអ៊ីចំរើននាយប៉ុសក៏បានជួនបាច់ផ្ការដល់លោកអនុប្រធានក្លឹបគ្រូបងវឹកកីឡាករថតរូបទុកជាអនុសាវរីយ៍និងឧបត្ថម្ភប្រាក់ផ្ដល់ខ្លួនមួយចំនួនជួនឋានៈដឹកនាំក្លឹបគ្រូបងវឹកកីឡាករជាការលើកទឹកចិត្តចំពោះអ្នកទាំងអស់គ្នាដែលបានខិតខំយកអស់ពីកម្លាំងកាយចិត្តក្នុងការប្រកួតប្រចាំរហូតដណ្ដើមបានច َيْ លិភីលេខ1ក្រសួងមហាផ្ទៃឆ្នាំ2024ជួនអគ្គនាយកដ្ឋានអន្តោប្រវេសន៍និងអង្គភាព ឆ្លាតប៉ែលនេះដែរលោកក៏បានអញ្ជើញថ្នាក់ដឹកនាំក្លឹបគ្រូបង្រឹកនិងកីឡាករមន្ត្រីរបស់បពស់ពិសារអាហារសាមគ្គីពេលល្ងាចរួមគ្នាប្រកបដោយសេចក្តីសប្បាយរីករាយរាក់ទាក់និងស្និទ្ធស្នាលក្រៃលែង។សូមបញ្ជាក់ជូនថាក្រុមបាល់ទាត់អន្តរប្រវេសមានជ័យនៃអក្សានិយុកដ្ឋានអន្តរប្រវេសបានក្លាយជាម្ចាស់ជើងឯកពានរង្វាន់បាល់ទាត់ក្រសួងមហាផ្ទៃលើកទី1ឆ្នាំ2024ជាផ្លូវការ។ ក្រៅយកឈ្នះលឺអក្សរស្នងការរដ្ឋនគរបាលជាតិ3ទល0ក្នុងវគ្គផ្ដាច់ព្រាត់ដែលបានធ្វើឡើងនៅល្ងាចថ្ងៃទី25ខែមិនិលឆ្នាំ2024នីភុកិលាឋានជាតិក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់ឯកឧត្តមអភិសន្តិបណ្ឌិតសសុខាអបនិយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងលោកជំទាវ